នាយករដ្ឋមន្ត្រីថ្មីកម្ពុជាមានមហិច្ឆតាដឹកនាំប្រទេសនិងលើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ដូចសម័យអង្គរបន្ទាប់ពីចូលកាន់តំណែងនាយករដ្ឋមន្ត្រីថ្មីនៃកម្ពុជាមានមហិច្ឆតាចង់ឲ្យប្រទេសរីកចម្រើនថែមទៀតព្រមទាំងលើកស្ទួយមោទនភាពជាតិឲ្យកាន់តែខ្ពស់ឡើងដូចសម័យអង្គរតាមរយៈសន្និរកថាថ្លែងក្នុងឱកាសដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីលើកដំបូងនាថ្ងៃទី24សីហាឆ្នាំ2023អាយ៉ាដាមនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងថាកន្លងមកយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចត្រកោណទាំង4ដំណាក់កាលអាចត្រូវបានចាត់ទុកជាដំណាក់កាលមួយនៃការសាងសង់ជាតិដោយផ្ដោតជាសំខាន់លើការស្ដារនិងការកសាងប្រទេសដែលទើបតែងើបចេញពីសង្គ្រាមការរក្សាសុខសន្តិភាពនិងសណ្ដាប់ធ្នាប់សង្គមការធ្វើសមាហរណកម្មនៅក្នុងរចនាសម្ព័ន្ធនិងនីមីបណ្ឌកម្មតំបន់និងសកលការអភិវឌ្ឍនិងការរក្សាស្ថិរភាពសេដ្ឋកិច្ចនិងសង្គមនឹងការប្រឹងប្រែងលើកកម្ពស់ជីវភាពប្រជាជនអាយ៉ាដាមនាយករដ្ឋមន្ត្រីបញ្ជាក់ថាសម្រាប់រយៈពេល25ឆ្នាំបន្ទាប់ដែលជីវលថ្មីកម្ពុជាមានមហិច្ឆតាចង់លើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងដូចសម័យអង្គរតាមរយៈការកសាងជាតិមួយឲ្យរឹងមាំរស់រវើករុងរឿងនិងមានភាពវិបុលភាពคล้ายជាប្រទេសមានចំណូលខ្ពស់ត្រឹមឆ្នាំ2050ជាមួយគ្នានោះដែរអាយ៉ាដាមនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាបានលើកឡើងថាឈរលើមូលដ្ឋាននៃសមិទ្ធផលដែលសម្រេចបានក្នុងរយៈពេល25ឆ្នាំកន្លងមកនឹងការពិនិត្យវិយតម្លៃនិន្នាការតំបន់និងសកលជាមួយនឹងការប្រមើលទៅមុខ25ឆ្នាំសំដៅឆ្លើយតបនិងបំណងប្រាថ្នាប្រជាជនពោះទៅសម្រេចបាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050រាជរដ្ឋាភិបាលដាក់ចេញយុទ្ធសាស្ត្របញ្ចូលកោដើម្បីជំរុញកំណើនសេដ្ឋកិច្ចបង្កើតការងារធានាសមធម៌បង្កើតប្រសិទ្ធភាពនិងរក្សាឆ័យភាពអាយ៉ាដាមនាយករដ្ឋមន្ត្រីបានបន្តថាជារួមយុទ្ធសាស្ត្របញ្ចកោនគឺជាយុទ្ធសាស្ត្រសម្លឹងទៅមុខសម្រាប់រយៈពេល25ឆ្នាំដែលត្រូវបានគិតគូរដាក់ចេញនិងអនុវត្ត5ដំណាក់កាលបន្តបន្ទាប់និងត្រូវបានតម្រង់និងសម្របសម្រួលទៅតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនៃនីតិកាលនីមួយៗនៃរដ្ឋសភានៅចំពោះថ្នាក់ដឹកនាំរាជរដ្ឋាភិបាលថ្មីអាយ៉ាដាមនាយករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាក្នុងក្របខ័ណ្ឌនៃការគិតគូរជារួមខាងលើសម្រាប់រយៈពេល5ឆ្នាំដំបូងក្នុងនីតិកាលទី7នៃរដ្ឋសភានេះរាជរដ្ឋាភិបាលសម្រេចដាក់ចេញនូវយុទ្ធសាស្ត្របញ្ចោកោនដំណាក់កាលទី1ដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងឆ័យភាពដោយយោងលើភាពចាំបាច់ជាក់ស្ដែងនៅក្នុងទិដ្ឋភាពសំខាន់ៗដូចខាងក្រោមទី1ភាពចាំបាច់ក្នុងការបន្តពង្រឹងនិងពង្រីកសមិទ្ធផលនានាដែលរាជរដ្ឋាភិបាលសម្រេចបាននៅក្នុងនីតិកាលកន្លងមកនៅក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រត្រីកោននិងយុទ្ធសាស្ត្រចតកោនទាំង4ដំណាក់កាលទី2ភាពចាំបាច់ក្នុងការបន្តកែតម្រង់ស្ថាប័ននិងអភិបាលកិច្ចឲ្យសម្រេចបាននៅរដ្ឋបាលសាធារណៈមួយដែលមានសមត្ថភាពពូខ្លាំងវៃឆ្លាតនិងស្អាតស្អំហើយបំពេញការងារនៅក្នុងជីវភាពនៃប្រព័ន្ធទូអង្គតែមួយទី3ភាពចាំបាច់ក្នុងការបន្តកសាងនិងពង្រឹងមូលដ្ឋានគ្រឹះសម្រាប់ជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដោយផ្ដោតជាសំខាន់លើការកសាងមូលធនមនុស្សរឹងមាំទី4ភាពចាំបាច់ក្នុងការបង្កើនការធ្វើពិពិធកម្មសេដ្ឋកិច្ចនិងភាពប្រកួតប្រជែងរបស់កម្ពុជានិងការកសាងភាពធន់ទៅនឹងការបំរែបំរួលនៃកត្តាសង្គមសេដ្ឋកិច្ចនិងកត្តាបរិស្ថានធម្មជាតិទី5ភាពចាំបាច់ក្នុងការដាក់ចេញនូវរបៀបវារៈគោលនយោបាយសង្គមសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយ1នៃកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាល
នីតិកាលទី7នៃរដ្ឋសភាដើម្បីកសាងមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់ការបន្តដំណើរឈានទៅសម្រេចបាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050